反应。张白胎你要买来面包来张白胎要买看你要买你买面包你张白胎没拿他干嘛呀นึกดีละใบติดต่อท่าจอมันไม้อะไรยังใจโมไปยังไม้เนี่ยมันสกอตเข้มจีเนี่ยนะเต้มันสกอตเต้อ๋อเต้ฉันจะมาเจอสกอตได้อ๋ออ๋อเต้เข้มขมิ้นในจังเต้จะลอกสำลักหมกเข้มเท่าไอ้เต้เข้มตัวใจเลยสำงั้นเอ้าไอ้นี่ยังไม่เสร็จเลยនៅម្នាក់ឯងមានឯកាអារម្មណ៍ក៏ល្អអត់ drama អត់ញាប់បែដងញ័រសាច់ពេលឆ្លោះគ្នាជាមួយដៃគូចង់តែណាទៅនឹងនិយាយរួមអត់ខ្វល់ខរពេលខ្លះលងលៀនតិចទេងល់ហើយបងប្អូនមើលណាជួយមើលគ្នាមើលស្អីគេហ្នឹងងល់មើលនោះនោះឃើញអេឃីវឃីវនោះញុំស្មាតតែទីងម៉ោងណាអូណោបងប្អូនជួយមើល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 ដាក់បីសាច់มันก้อนมวยเนี่ยแน่นี่จะก้อนมาหมายนะเชื่อมั้ยอย่างนั้นถ้าพี่จะก้อนจะบอกเชื่อมเถอะบางเชื่อมันบ้านขึ้นนี่มาพี่บนเมาคนนั้นตั้งแต่เป๊ะมาพูดจะมันเนี่ยนะก่อเชื่อมันดังอย่าว่าอย่าว่าเลือกไปแล้วเว้ยរៀបតែជ្រៀងថ្ងៃនេះជ្រៀងនៅខាងខេត្តព្រះវិហារហើយមុនតែជ្រៀងក៏នឹកឃើញឃ្លៀងចង់ក្តាមក្តាមស្រែយើងហ្នឹងបងប្អូនទាំងអស់គ្នាហើយប្រគៀបធំធំមែនទែនអូចង់និយាយថាម៉ាយម៉ាយណាអត់ប្តីនេះចូលមកនេះកុំមកឡាតកើតទេលែងចង់បានកុំមកឥឡូវលែងចង់បានមកកុំមកចង់បានតែម៉ាយទេម៉ាយណាអត់ប្តីចូលមកនេះចាំទទួលហើយខ្ញុំអូនពេញពេញមាត់ខ្លួនឯងតំក្មេងឃើញប្រែទឹកសោះហ្នឹងខ្ញុំចង់និយាយថាខ្ញុំ21ឯងឆ្នាំហ្នឹងក្បែងបងប្អូនអើយដឹងស៊ីកែដឹងអត់ទេនេះបងខ្លោចដូចខ្ជុំហ្នឹងដូចប៉ាឡោះបងអត់ដាច់ព្រោះពីបងចាប់ហើយយកលេអាមានសង្ឃឹមអីទៀតទេនេះបងឯកាន់ទៀតចាប់ឡើងនិយាយទៅឡើងអូនព្រមទៅទូស្មោះហើយថាអូនចាញ់គេអូនមិនសុំនឹងបងអូនមិនល្អដូចគេតែអូនមានចិត្តស្មោះអូនហ៊ានលះបងគ្រប់ប៉ាប៉ាអូនចេះចូលរៀនហើយស្រឡាញ់គ្នាមិនកើតបើអើអូនចាញ់ម្លឹងម្លឹងខោញ៉ែថ្មែរបងទីកំពឹងប្រឆាត់កែមករាប់ផងលើអត់ដឹងចល់អីគេកំពុងតែតែអន់ដូស្អាតណាស់ណោ
ផ្លែណាសិតតែម្រាមដៃណាម្រាមដៃម្រាមដៃចាមានក្បាលឆ្អឹងហើយមិញឆ្អឹងចាឆ្អឹងនេះឆ្អឹងឈីងផ្លែរបស់នៅតាំងលោកតានេះសិតទីយោឡោបងនុកអាននុកមៀតអើយចំណោរុំលើលើហាក់រត់មកចូលទឹកបាត់អូរត់សាក់ទៅអូកណាប់បាត់ឃើញឯងចូលសាក់បាត់ចូលទឹកបាត់ឈ្មោះអីកុំសួរខ្ញុំគណៈកម្មការខ្ញុំមានសិទ្ធឈ្មោះអីកុំសួរខ្ញុំតែសួរខ្ញុំគណៈកម្មការឈ្មោះអី